ហើយថ្ងៃដែលដល់មកធ្វើការទៀតហើយខ្ញុំចូលទៅមើលមីងសិនខៃឡូមីងគាត់នៅខៃឡូគាត់នៅគាត់សម្រាប់ចេញទៅគាត់បានមកធ្វើការអូអ៊ីតាអេអ៊ីសួស្តីជម្រាបសួរអ៊ី ចាអូនចាអូនឯងថ្ងៃនេះមកលឿនណាបងសុំសានឯងហើយលើខែមកអត់ដូចមុនណាបើសិនជាឯងមកកាន់តែលឿនណាបងកាន់តែឲ្យប្រាក់ខែអូនណាច្រើនច្រើនហើយបានហៀហៀបានរកប្រាក់ខែចំណេញចេញណារមករកបងមកដោយសារកន្លែងធ្វើការបងណាបានប្រាក់ខែច្រើនជាងហើយអូនចឹងហើយលើខែមកឲ្យតាន់តាន់មកបាត់នឹងណាទៅវាល្អណាអូនណា មែនទេបងអរគុណណាស់ដែលបានជួយបើកលុយប្រាក់ខែថ្លៃការបត់ផ្កានោះឲ្យខ្ញុំរៀងច្រើនព្រោះតែខ្ញុំមកលឿនអរគុណច្រើនទេបង អើយដល់ម៉ោងទៅទិញផ្កាទៀតហើយតែខ្ញុំលឺស្លាញ់នារីម្នាក់លក់ផ្កានោះខ្ញុំចង់ទៅប្រាប់សារភាពស្នេហ៍គេប៉ុន្តែមិនហ៊ានតំតែជួបគេមួយថ្ងៃស្រឡាញ់គេភ្លាមខ្ញុំទៅយកកដោឲ្យគេសិនជីឡានទៅសិនឡាននេះហាក់ដូចមានអារម្មណ៍ថាខូចខូចដូចនេះអូជីបុកទៀតហើយអូវាគូតឡានអូយជីបុកទៀតហើយជីបុកទៅនេះទៅនោះទៅនេះរហូតហឹមតែខ្ញុំមិនចេះល្អូទេនិយាយឡានទៅធ្វើសារថ្មីទៅពុកឲ្យវាអស់ទៅទីនោះអូផ្លេចយកតុក្កតាដែរជីឡានមកវិញផ្ទះវិញសិនចាំលូស៊ីអាលូស៊ីប្អូនប្អូនឯងបានឃើញតុក្កតាបងអត់ដែលតុក្កតាដែលបងទិញឲ្យពីរបងសុំមួយបានអត់បងសុំយកទៅឲ្យមិត្តភក្តិបងមួយអេលូស៊ីសុំតុក្កតាមួយមើលចិត្តល្អឲ្យបងមួយមើល បងចង់រកសុំតុក្កតាឯងមួយអូនឯងព្រមឲ្យបងអត់ពួកឲ្យបងចង់យកទៅឲ្យអឹមសងអស់ច្រឡំមិត្តភក្តិបង អាយ៉ាចេញរឿងមួយមកបាត់មានអេអេដឹងនោះណាខ្ញុំអាយយល់ អរគុណច្រើនណាស់អូនលើកក្រោយបងទិញតុក្កតាឯងច្រើនច្រើនជាងនឹងទៀតអូនឯងតាបងសុំទៅអត់បានទេព្រោះអីបងឲ្យទៅឯងបងទៅម្នាក់ឯងព្រោះអីរឿងនេះរឿងសម្ងាត់យល់អត់ញ៉ែណាឲ្យតុក្កតាមហិខ្លួនឯងតាម៉ោងទៅហើយចេញដំណើរឡានទៅសិនឡាននេះមើលទៅដូចឈួលពឿទៅចាំលើកក្រោយទៅខ្ញុំជិះយកអានេះទៅឲ្យក្រាស់ខ្ញុំសិនខ្ញុំទៅសារភាពគេពេលនោះក៏ដោយតែຕົកយូរឯងខ្ញុំទៅបានប្រាប់ហើយគឺខ្ញុំប្រាប់ឥឡូវព្រោះមនុស្សខ្ញុំមិនចេះលាក់លៀមឯងឃើញគេស្រឡាញ់គេភ្លាមសុំស្នេហ៍គេផ្លែតមនុស្សដូចខ្ញុំអញ្ចឹងសាហាវណាអូយគូឡានទៀតសាមែនណាតើមិនអីទេដល់ទៅដល់កន្លែងលក់កាយខ្ញុំសង្ឃឹមថានាងនឹងយកព្រមទៅចោះអឺខ្ញុំអត់ស្គាល់ឈ្មោះនាងទេធ្វើម៉េចទៅអឹមអូណាអឹមជីបសួរអ៊ី ចាអូនចាមកពីណាពីណានេះមានហាប់ចាសនេះមកដល់មកពីអ៊ីបណ្ដោយនេះ អឺហើយលោកមកទីនោះមានការអីត្រូវការទីផ្ការមែន ទេខ្ញុំចង់ប្រាប់អ្នកឯងថាអឺណែ អាយ៉ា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  Oh my god អូពិតជារ៉ូមែនទិកមែនមិនស្នេហ៍ឆៃម៉ែគេមានអាតកណាមកអែអែចំណានេះចាប់បានប្តីដែរឡើងអូច្រើនកូនគេ អឺដេមិនក៏លោកឯងថើបខ្ញុំចឹងយកអត់ស្គាល់គ្នាអីហងហើយញាក់ព្រមអីមកដល់ថើបគេចឹងមកប្រាប់គេថាអីអត់មុននឹងថើបគេគេ ខ្ញុំគ្រាន់តែចង់ប្រាប់អ្នកនាងឲ្យខ្ញុំស្រឡាញ់អ្នកនាងឯងអ្នកនាងឯងភូមិអត់ មិនពិតទេមិនពិតទេខ្ញុំមិនខ្ញុំអត់ព្រមទេព្រោះអីខ្ញុំអត់ចង់បានសង្សារទេហើយលោកឯងមកថើបខ្ញុំចឹងអត់មានមូលហេតុខ្ញុំអត់ព្រមស្លាញ់លោកឯងទេព្រោះខ្ញុំមានសង្សារហើយបើសង្សារខ្ញុំដឹងគាត់ស្រឡាញ់គាត់លេងស្រឡាញ់ខ្ញុំហើយអបរនេះចង្រៃមែនទៅដល់ថើបអីអត់ដឹងជាខ្យល់អីផង អាបុរសចង្កួតនេះមកដល់អង្គុយថប់ឯងឲ្យសរីស្នេហ៍យើងហើយយើងអត់ព្រមទេបើសិនជាអ៊ីយើងយករឿងនេះទៅប្រាប់ម៉ាក់យើងណាអត់នឹងកើតអីទេខ្ញុំគាត់តែកុហកថាខ្ញុំមានសង្សារប៉ុន្តែបើសិនជាអ៊ីខ្ញុំទៅប្រាប់ម៉ាក់ខ្ញុំណាខ្ញុំត្រូវពងក្បាលខ្ញុំម៉ែខ្ញុំទៀតហើយអត់សុខចិត្តទេ ហើយថាកូនគេចឹងប្រយ័ត្នអ៊ីទៅប្រាប់ម៉ែគេព្រោះអីម៉ែគេថាឲ្យតែមានរឿងអីតែអ៊ីទៅប្រាប់គេអស់បើមិនចឹងទេគាត់ដឹងទាំងអស់ព្រោះអីម៉ែមកជាប៉ាក់ហ្នឹងដឹងអីទាំងអស់ ឬទាំងអស់អហើយនារីនឹងឈ្មោះអីដែរទៅខ្ញុំសុំឈ្មោះនាងមុនខ្ញុំទៅ ឈ្មោះនាងគឺឈ្មោះអឹមឆាវិនឆាវិននឹងឯងដែលឆាវិនក៏ឆាវិនទេចាំស្ដាប់ទេឆាវិន នាងឆាវិនខ្ញុំសុំស្រឡាញ់នាងហើយប៉ុន្តែនាងមិនព្រមទទួលយកនៅអ្វីដែលខ្ញុំចង់ប្រាប់នាងនាងនាងប្រហែលជាមាននរណាម្នាក់សុំស្រឡាញ់នាងមុនហើយមើលទៅខ្ញុំឯកាមែនខ្មាស់គេណាស់ដែលទៅសន្លប់សុំស្រឡាញ់គេហើយឥឡូវនេះគេអត់សុំស្រឡាញ់ខ្ញុំលូស៊ីបងមកវិញហើយប្អូន អាយ៉ាបងមកវិញហើយអីបានមិនដែរចេះតែតាឲ្យភ័ក្រភ័ក្រយកអាហ្នឹងមើលទៅខ្ញុំគិត ថាប្រហែលគេសុំបែកបងឯងចោលហើយមើលទៅ អឺប៉ាត់មែនហើយគឺគេអត់ស្រឡាញ់បងទេ អឹមអឹមអត់អីទេបងបងឯងខ្ញុំក៏សាកដែរចឹងបងឯងចូលទៅស្នាមទៅសិនទៅឃើញទេប្រាប់ប្រមាថដល់ហើយថាកុំជឿតាមគេបើសិនជាគេមិនស្រឡាញ់យើងយើងកុំទៅសុំស្រឡាញ់គេមុនចាំគេមករកយើងសិនគេមកហែកយើងសិន តែធ្វើមិនគេសើយកយើងហោះហោមិនត្រូវ សម្បីតែស្រីក៏អាចសុំហៅស្រឡាញ់បានដែរឡា ក្បួនខ្នាតអើយឈឺចាប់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 ខ្លាំងណាស់ឈឺចាប់ណាស់ យើងបានឆែកហើយ GPS របស់យើងមកស្រឡាញ់ហើយគេយ៉ាងណារឿងអ្វីទាំងអស់នៅលើពេលនេះចាំមើលទៅអ្នកណាគេឈ្នះបន្ទាប់ពីនោះពេលយប់ក៏បានឈានចូលមកដល់ក្នុងផ្ទះរបស់ដាញ៉ែនិងលូស៊ីក៏ស្ងៀមស្ងាត់ពេលនោះដាញ៉ែក៏បានរត់ចេញក្រៅផ្ទះហើយទៅនៅកន្លែងស្ទីផ្សេងទៀតដែលមិនឲ្យលូស៊ីដឹងនោះទេនាពេលនោះទៅ ឈឺចាប់ណាស់ស្រឡាញ់គេតែម្នាក់ឯងសែនពិបាកណាស់ទៅហើយចាំមិនឡើយយកគេមកធ្វើអ្វី ហឹមនោះគឺជាបរិសនៅតាគាត់ធ្វើអីនៅទីនោះហឹមអេលោក នាងជានរណាគេនោះនាងនាងគឺជាអ្នកដែលខ្ញុំជួប ត្រូវហើយខ្ញុំគឺជានាងឯងហើយខ្ញុំឮថាលោកឯងណាសុំស្រឡាញ់ខ្ញុំខ្ញុំក៏ព្រមដូចគ្នាដែរមិនថាតែលោកឯងទេខ្ញុំណាក៏ព្រមដែរថាដំបូងខ្ញុំអត់ហ៊ានទេតែមទេប្រាប់ម៉ាក់ខ្ញុំហើយហើយម៉ាក់ខ្ញុំក៏បាននិយាយថាខ្លួនឯងចង់មានកូនអីគូតែ អូនប្រុសហើយមែនទេអូនស្រឡាញ់អូនខ្លាំងណាស់ បងក៏ស្រឡាញ់បងដែរមកក៏ជ្រួយនោះស្អាតឡើងបាញ់មកនេះសត្វតែខាច់ខាច់មកស្អាតមកបងតែសភាពនេះស្អាតដែរទេ ហ្នឹងហើយអូនស្អាតណាស់ប៉ុន្តែមិនចេះសម្រស់អូនទេយល់ទេ អើយអៀនណានិយាយអីចឹងមនុស្សគេអៀនស្ទើរស្លាប់តែខ្យល់ឡើយនេះនិយាយចេញមកចឹងចឹងអីណាគេមិនអៀន បងសន្យាថាបងនឹងមើលថែអូនឲ្យស្មោះពីបេះដូងបង អូនក៏សន្យាដូចគ្នាដែរថាអូននឹងមិនឲ្យបងអត់ចឹងទេអូយចាប់ទៅក្រោមចាប់ទៅក្រោមចឹង ឡើយទៅវិញទៅបងអូនក៏សង្ឃឹមថាបងស្រីរបស់បងណាក៏មិនស្អប់អូនដែរ ជប់សិននិយាយដល់ខ្ញុំមានប្អូនស្រីមែនហ្នឹង ខ្ញុំដឹងម្នាក់ដឹងលូស៊ីទៅអត់លូស៊ីថាព្រាមួយខ្ញុំការរៀនអឹមនៅការរៀននៅរៀនបឋមការពួកយើងនៅទូទួយខ្ញុំស្គាល់លូស៊ីយូរហើយតែខ្ញុំស្គាល់ដាញ៉ែលឯងទេទៅអត់ឈ្មោះនេះឯងដាញ៉ែលមែនអត់ ហ្នឹងហើយឈ្មោះបងដាញ៉ែលអូនទីត្រូវហើយណាអូន